Hello សួស្តីអ្នកទាំងអស់គ្នាហើយខ្ញុំធីរុនហើយថ្ងៃហ្នឹងខ្ញុំមានខិត្តប័ណ្ណមួយដែលទទួលបានពីក្រុមហ៊ុនហើយខ្ញុំក៏តនឹងថាក្នុងហ្នឹងមានអីគេដែរអញ្ចឹងយើងទៅអ៊ុតមើលទាំងអស់គ្នាថាក្នុងហ្នឹងមានអីគេខ្លះហើយនេះអឺឈ្មោះមានឡាយឈ្មោះរបស់ក្រុមហ៊ុនរបស់ខ្ញុំ Kabushiki Kaisha Manchinro ហ្នឹងជាក្រុមហ៊ុនដែលខ្ញុំធ្វើអឺបច្ចុប្បន្នហ្នឹងឥឡូវយើងមកអ៊ុតមើលទាំងអស់គ្នាថាក្នុងហ្នឹងមានគេអូបងប្អូនក្នុងនេះជាលុយនេះជាលុយឥឡូវយើងមើលអស់គ្នា តែនតែនតែនតោះឥឡូវយើងរាប់ទាំងអស់គ្នានេះហេ OK 一二三四五六ហើយណាណាហើយអញ្ចឹងខ្ញុំទទួលបានណាណាម៉ៃពីក្រុមហ៊ុនហើយអឺចង់ដឹងថាអាហ្នឹងជាលុយប្រភេទអីគេខ្ញុំក៏បានសួរទៅខាងក្រុមហ៊ុនដែរអញ្ចឹងក្រុមហ៊ុនថានេះគឺជាលុយថ្លៃណែនាំបុគ្គលិកហើយអញ្ចឹងមានតែប៉ុណ្្នឹងទេអញ្ចឹងខ្ញុំបាន70000ហ្នឹង OK bye bye.